សន្ទុះប្រាក់ដុល្លារអាមេរិកបានកើនឡើងបន្តិចបន្ទាប់ពីបានធ្លាក់ចុះតម្លៃសន្ទុះប្រាក់ដុល្លារអាមេរិកបានកើនឡើងបន្តិចបន្ទាប់ពីបានធ្លាក់ចុះកាលពីសប្តាហ៍មុនខណៈដែលភាពតានតឹងបានងើបឡើងវិញរវាងសហរដ្ឋអាមេរិកនិងប្រទេសអឺរ៉ុបបានបង្កើនតម្រូវការសម្រាប់រូបិយប័ណ្ណដែលមានសុវត្ថិភាពនេះប្រធានាធិបតីដូណាល់ត្រាំបាននិយាយថាកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានបាញ់ប្រហារនិងរឹបអូសនាវាដឹកទំនិញដែលមានទង់ជាតិអឺរ៉ុបមួយគ្រឿងនៅក្នុងឈូងសមុទ្រអូម៉ង់បន្ទាប់ពីនាវានេះមិនអើពើនឹងការព្រមានឲ្យឈប់ខណៈពេលកំពុងចាក់ចេញពីច្រកសមុទ្រអូម៉ូសទីក្រុងតេអេរ៉ង់ក៏បានបញ្ច្រាស់ផែនការបើកច្រកសមុទ្រឡើងវិញបន្ទាប់ពីការបដិសេធរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការលើកការបិទផ្លូវរបស់ខ្លួនលើកំពង់ផែអឺរ៉ង់និងបានបង្ហាញសញ្ញាថាខ្លួននឹងមិនចូលរួមនៅក្នុងការចរចាជុំទី2នោះទេចំនួនដែលបានអូបន្លាយនេះបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះការផ្គត់ផ្គង់ថាមពលដែលធ្វើឲ្យមានហានិភ័យដល់កម្រិតអតិផរណានៃតម្លៃប្រេងកាន់តែធ្ងន់ធ្ងរឡើងនិងបង្កើនលទ្ធភាពនៃឱកាសនៅក្នុងការដំឡើងអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកធនាគារកណ្ដាលសហរដ្ឋអាមេរិកត្រូវបានគេរំពឹងទុកថាអាចនឹងរក្សាអត្រាការប្រាក់របស់ខ្លួនឲ្យនៅដដែលនៅក្នុងខែនេះTechnical Outlook នៃតម្លៃសន្ទុះប្រាក់ដុល្លារយើងឃើញថាកម្រិត100.2ជា Key Resistance និងកម្រិត96.9ក៏ជា Key Support ផងដែរហើយឥឡូវនេះតម្លៃកំពុងតែ consolidate នៅក្រោមកម្រិតចំណុចកណ្ដាល 98.5 គឺ 98.3 ហើយប្រសិនបើជាតម្លៃនេះមិនត្រូវបានបែកទេនោះនឹងត្រូវបាន bounce back ទៅខាងលើវិញដល់កម្រិត100.2ដដែលផ្ទុយមកវិញប្រសិនបើជាតម្លៃនេះត្រូវបានបែកនោះយើងនឹងឃើញកម្រិត97.9 និង 96.9 ដែលជា key support ចាស់ការងើបឡើងបន្តិចនៃតម្លៃសន្ទុះប្រាក់ដុល្លារដល់កម្រិត98.3នេះបានធ្វើឲ្យតម្លៃមាសមានការថមថយចុះប្រមាណជាង 1% មកនៅត្រឹមក្រោមកម្រិត$4,800នៅក្នុង1អោនតាក់ទងទៅនឹងការចរចាឈានដល់កិច្ចព្រមព្រៀងរវាងអឺរ៉ុបនិងសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានបង្ហាញថាឱកាសអាចនៅតែមានសម្រាប់កិច្ចព្រមព្រៀងមួយមុនពេលការចរចាជុំទី2នៅក្នុងប្រទេសប៉ាគីស្ថានបើទោះបីជាប្រទេសអឺរ៉ុបបានបង្ហាញសញ្ញាតិចតួចក៏ដោយTechnical Outlook នៃសប្តាហ៍ទី2នៅក្នុងខែមេសានេះយើងឃើញថាបាននឹងកំពុងតែធ្វើ correction ឬក៏យើងហៅថាធ្វើ retracement ពីកម្រិត4100រហូតទៅដល់កម្រិត1/2ដែលស្មើនឹងតម្លៃកំពុងតែ consolidate នៅ$4,790នៅក្នុង1អោនឱកាសនៃការកើនឡើងទៅខាងលើនៅកម្រិត2/3នៅតម្លៃ$4,978នៅក្នុង1អោនហើយប្រសិនបើជាតម្លៃ2/3នេះត្រូវបានបែកនោះយើងនឹងឃើញថាតម្លៃមាសអាចនឹង push ទៅកម្រិត$5,410នៅក្នុង1អោនវិញចំណែកឯឱកាសនៃ bearish ឬក៏យើងហៅថាឱកាសនៃការធ្លាក់ចុះមកវិញប្រសិនបើជាតម្លៃ1/2ដែលស្មើនឹង$4,790នេះត្រូវបាន reject ឬក៏បកត្រឡប់មកវិញនោះយើងឃើញថាអាចនឹងបន្តធ្លាក់មកនៅកម្រិត$4,540នៅក្នុង1អោនដែលជាកម្រិត1/3នៃ Fibonacci retracementហើយប្រសិនបើជាកិច្ចចរចារវាងសហរដ្ឋអាមេរិកនិងប្រទេសអឺរ៉ុបមិនត្រូវបានឈានដល់កិច្ចព្រមព្រៀងនោះទេនោះយើងឃើញថា1/3នៃតម្លៃ$4,540នៅក្នុង1អោននេះអាចនឹងត្រូវបានបែកហើយនឹងអាចបន្តចុះមកនៅជើងចាស់វិញនៅកម្រិត$4,100នៅក្នុង1អោនកម្រិត RSI ធៀបជាមួយនឹងកម្រិតធ្វើ correction នៃ Fibonacci retracement យើងឃើញថាស្ថិតនៅកម្រិត53.9ដែលនេះជាសញ្ញាមួយបញ្ជាក់ថាកម្រិតនៃ momentum នៅក្នុងការ slightly up ទៅខាងលើអាចនឹងនៅតែបន្តរហូតដល់កម្រិត2/3ផងដែរ